奶奶，你咪真系以为自己大晒？究竟我前世系咪欠咗你未还清嘅业债？要解，我要受你嘅和解。和解，你要摆出一副高高在上嘅姿态。家和万事兴，家衰口不平。你哋立得如此喜庆，好希望你哋可以舒平平一平，一家人总可以高高明明。អរគុណដូនតាស័ក្តិសិទ្ធជួយគ្រួសារនឹងឲ្យផុតពីគ្រោះថ្នាក់បានហើយបានហើយលើកនេះសំដាងហើយបានដូនតាជួយថែរក្សាហើយទៅចៅទួតជីអត់អីមិនក៏លើកនេះនាំគ្នាច្រើនយ៉ាងនេះទៅវិហារហ្វាហួបួងសួងវាទៅនឹងត្រូវមនុស្សអាក្រក់ចាប់ធ្វើអញ្ចឹងឲ្យម៉ែព្រួយណាស់ណាតែខុសក៏មានចំណុចត្រូវដែរចាប់មនុស្សអាក្រក់បានទាំងអង្គជួយស្រីបាត់ខ្លួនបានមកវិញក៏ជារឿងល្អម្យ៉ាងដែរខ្ញុំយល់ថាលើកនេះពួកយើងអត់អីដោយសារតែបានមនុស្សម្នេះអ្នកទាំងអស់គ្នាកំភ្លេចដោយសារតែបានអត់ទុកឈ្មោះជួយពួកយើងតែពួកយើងអាចផុតពីគ្រោះថ្នាក់មែនទេនិយាយត្រង់តែចោះខ្ញុំស្មានតែអត់ទុកឈ្មោះនោះគឺជាចៅប្លន់ម្នាក់ហាស្មានមិនដល់ថាលើកនេះស្នេហាយុទ្ធធនណាស់សោះអេគាត់មិនមែនជាចៅប្លន់ទេគឺប្លន់អ្នកមានជួយអ្នកក្រអេនៅមានទីគេម្នាក់វ័យ10នាក់មុនពេលទៅហ៊ានមកដល់គេបង្ក្រាបមនុស្សអាក្រក់ទាំងនោះបានទៅហើយគេមិនអស់ចាស់ដោយអូននិយាយទេអស់ចាស់នោះត្រូវហើយបើគេខ្លះហានយ៉ាងនេះគេមិនត្រូវរបួសដែរគាត់គឺព្រោះតែជួយខ្ញុំទៅត្រូវរបួសគិតសពសពទៅគេបានជួយអាលីពីរដងក៏ទុកថាជាអ្នកមានគុណជួយគ្រួសារនឹងយើងដែរដូច្នេះទើបថាអ្នកទាំងអស់គ្នាល្ងងចោលមួយថ្ងៃគឺចោលមួយជីវិននៅមិនដឹងថាគេគិតពីអីទៀតណាខ្ញុំគឺម្ចាស់ស្ត្រីគេប្រកាសចេញមកជួយខ្ញុំហើយថ្ងៃក្រោយបើមានរឿងសង្ឃឹមថាខ្ញុំជួយគេវិញម្ចាស់ស្ត្រីឆ្លាតមែនចោទទុកឈ្មោះនោះក៏ជាមនុស្សដែរមនុស្សគឺមានកំណត់កាងារអត់ប្រយោជន៍មិននឹងធ្វើទៅខ្ញុំយល់ថាលើកនេះអ្នកឆ្លាតជាងគេគឺម៉ៅឈុនអាចតែផ្ដល់ដំណឹងទាន់ពេលទៅពួកតាហ៊ានឆាប់មកដល់ដូច្នេះទោះជាអត់ទុកឈ្មោះមិនចាញ់មកមកក៏តាហ៊ានអាចមកជួយយើងទាន់ពេលដែរកូនឆ្លាតបងម៉ៅឈុនឆ្លាតហាពឹងលើបងប្រកាសជាស្លាប់តែពួកយើងត្រែកគេចាប់ត្រែកគេសម្លាប់កតនាបាក់គឺតលាក់ខ្លួននឹងសុំទោសអ្នកម៉ែសុំទោសទេលីបងមិនបានការអត់បានការពៀនអ្នកទាំងអស់គ្នា
ហើយគ្មានតាក់តងនឹងកូនទេគេថារឿងតូចមិនត្រាំខូចរឿងធំកូនជាភេជ្ជនៈផាន់មិនជុលជាមួយក្បឿងបានទៅប៉ិនមែនហើយបងខ្ជិះខ្ជាយ៉ាងនេះខ្ញុំតែឲ្យពួកអូនជួយវិញប៉ុណ្ណោះនិយាយរួមអត់ຕົកឈ្មោះប៉ាកែមែនម៉ែនិយាយថាអត់ຕົកឈ្មោះនោះអីយ៉ើសូឡានសូឡានយ៉ាងម៉េចទៅហើយនឹងកុំនិយាយច្រើនពេកណានិយាយច្រើនវាឈឺថ្មិញណាអូនណាកុំនិយាយច្រើនពេកបងសាឲ្យគេផ្ទះកំភ្លៀងមើលមើលតើឈឺទេហឹអាក្រក់មកពីកូនអេអ្នកម៉ែខ្ញុំក៏ត្រូវគេបង្ខំដែរមិនមែនមានតែខ្ញុំផ្ទះអ្នកម៉ែណាអ្នកម៉ែក៏ផ្ទះខ្ញុំដែរអីយ៉ាផ្ទះក៏មិនត្រូវផ្ទះខ្លាំងយ៉ាងនេះដែរដូចសោយសងតើខ្ញុំមិនផ្ទះខ្លាំងចោលមិនជឿទេម៉ែស្មាតម៉ែវាយខ្ញុំថ្នមណាស់ហេកូនអ្នកទៅពីមិនអីទេបងនិយាយមកមើលចង់រៃយោម្ចាស់ស្ត្រីស៊ីថាឡាសូឡានខ្ញុំនេះតាំងពីតូចដល់ធំទោះជាព្រះមេដាខ្ញុំទោះជាព្រះកូនណាក៏មិនដែរហ៊ានប៉ះខ្ញុំមួយសរសៃសក់ដែរហើយហើយគឺវាចង្អៀតចង្អល់ណាប្រហែលជាវានៅខាងម្ចាស់ស្ត្រីកាលពីលើកមុនប្រើល្បិចដេញពុកវាពេលនេះវាឆ្លៀតឱកាសសងសឹកម្ចាស់ស្ត្រីវិញនឹកឡើងក្តៅក្រហាយណាស់បើកុំតនាងមានកូនចៅគ្រួសារនឹងខ្ញុំនឹងដេញចាញ់ភ្លាមពេលនេះនាងអាងថានាងមានផ្ទៃពោះទៅបរហើនយ៉ាងនេះចាំពេលនាងឆ្លងទន្លេរួចហើយចាំដេញនាងចាញ់ទៅក៏បានដែរចាំវាកាត់រួចទៅដេញវាយឺតពេកពេកហើយណាស់ម្ចាស់ស្ត្រីចាំខ្ញុំម្ចាស់ជួយរកល្បិចល្អធ្វើបាបវាឲ្យម្ចាស់ស្ត្រីសំណុកប្រតិវិញណាណែធ្វើបាបនាងបានហើយកុំធ្វើបាបចៅខ្ញុំទុកប្រតិចាស់ម្ចាស់ស្ត្រីទុកប្រតិចាស់ណាអ្នកម៉ែរកខ្ញុំមានការអីដែរម៉េចខ្ញុំក៏ប៉ុន្តែញ៉ាំថ្នាំទៅមិនអាចជួបពាក់កដាទីទេអើអ្នកម៉ែចាំយូរសុំទៅមិនអីទេម៉ែចាំបានណែអាលីម៉ែខ្លាចកូននៅវិហារហ្វាគូភ័យខ្លាំងពេកណែម៉ែខំឲ្យគេដាំថ្នាំតាមក្បួនបុរាណឲ្យកូនញ៉ាំត្រូវហើយម្ចាស់ស្ត្រីខំបញ្ជាឲ្យគេដាំខ្មួយញ៉ាំទៅតាន់ក្តៅក្តៅណាមិនទៅថាខ្ញុំផ្ទះគាត់ខ្លាំងពេកពេលនេះមិនក៏អាចកែចិត្តដាំថ្នាំឲ្យខ្ញុំញ៉ាំនៅមិនញ៉ាំទៀតឲ្យញ៉ាំទៅតាន់នៅក្តៅចាវ៉ៃស្អីគេនេះមិនក៏ស្អីម្ល៉េះយកលិមក់ព្រៀបឆាក្តៅហើយឆុងទៅជាតែណែស្រីនៅស្រុកអ្នកបងខំសិតតែផឹកថ្នាំនេះម៉ែឲ្យយ៉ាងជឺរងាប់ប្រហែលយាមហើយលិមក់ព្រៀបមិនអ្នកញ៉ាំបានទេថ្នាំល្វីងទៅបល្អកូនស្មានតែមានផ្ទៃពោះស្រួលណាស់ហេពេលសម្រាប់កូនទៅពិបាកសំឡេងហៅដែរអត់មានម៉េចកូនថាម៉េចអឺអត់ទេខ្ញុំថាសំឡេងហៅដែលមានពួកម៉ែមើលខ្ញុំកុំនិយាយច្រើនផឹកទៅទាន់នៅក្តៅបើកូនខ្លាចស្អុយបិទចំហផឹកទៅត្រូវហៅត្រូវការឲ្យខ្ញុំជួយទេមិនបាច់ទេត្រូវហៅផឹកទៅផឹកទៅត្រូវហៅផឹកទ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 ៅចេតនាមែនខ្ញុំគិតថាស្អុយយ៉ាងណាក៏លេបដែរស្មានមិនដល់ថាមាត់ខ្ញុំអាក្រក់លេបបានពាក់កណ្ដាលក៏ធំខ្លាំងស្អុយពេកក៏ប្រុសចេញមកតែម្ដងអត់ទឹកឈ្មោះអត់ទឹកឈ្មោះអត់ទឹកឈ្មោះលោកណៃទេអត់ទឹកឈ្មោះបង
ខ្ញុំស្មានតែពួកយើងលែងបានជួបគ្នាទៀតហើយតែទេវតារៀបចំឲ្យពួកយើងជួបគ្នាវិញឲ្យលោកជួយខ្ញុំនៅជួយរងកបិតឲ្យខ្ញុំទីតែគួរឲ្យស្ដាយខ្ញុំជាកូនប្រសាគ្រួសារនឹងទៅហើយតែរបួសក៏ពិតជាធ្ងន់មែនយ៉ាងម៉េចរបួសលែងឈឺហើយរបួសសើស្បែកទេហើយលើកនេះលេងសានមកវិញដល់សុខសบายត្រូវអរគុណអាយទៅតាន់ពេលប្រហែលជាព្រមពីខិតដែរនៅសុកសុកនៅម៉ែហើយទៅវិហារបួងសួងរិតតែស្មានមិនដល់ថាកន្លែងលាក់ខ្លួននៅក្នុងវិហារហ្វាហួរមានគេសង្ស័យឯងទេអត់មានទេនៅក្នុងកែភ្នែកពួកគេខ្ញុំគ្រាន់តែជាមនុស្សកំសាកខ្លាចស្លាប់ម្នាក់តែប៉ុណ្ណោះគ្មានអ្នកណាសង្ស័យដល់ខ្ញុំអត់ទុកឈ្មោះទេអញ្ចឹងល្អហើយមិនដឹងថាល្អឬអាក្រក់ទេណែមិនក៏អញ្ចឹងល្អប្រកបតែគ្មានគេសង្ស័យខ្ញុំមិនល្អហើយគឺដល់មួយបរំពីអត់ទុកឈ្មោះជាងខ្ញុំហើយនិយាយរួមគឺប្រច័ននឹងឯងបងអ្នកប្រុសនាងលីសានមកវិញហើយខ្ញុំដឹងថាថ្ងៃនេះលោកម៉ៅទៅទិញហូបស្រស់ជាច្រើនមកធ្វើឲ្យលោកញ៉ាំអោះអញ្ចឹងជាមានសំណាងណាស់ហើយវាថាយប់នេះធ្វើម្ហូបឆ្ងាញ់មកពេលអរគុណឯងដែលបានជួយវាមែនទេមិនមែនខ្ញុំជួយនាងទេគឺអត់ទុកឈ្មោះជួយនាងតើអត់ទុកឈ្មោះគឺអ្នកមានគុណជួយជីវិតពួកខ្ញុំតែដោយសារបានលោកប្រាប់ទាហានមិនតាន់ពេលទៅពួកខ្ញុំអស់អីដូច្នេះលោកជាអ្នកមានគុណធំជាងគេតែដាំបាយទៅតែអ្នកមានគុណជួយជីវិតឯងឃ្លានស្លាប់ទៅដាក់ហាំងកូនទៅលេងស្បៃសិនគួយលេងទៅល្ងងមែនហើយពួកនាងសត្វតែជាស្រីម្នាក់ទុកខ្ញុំជាអ្នកក្លាហានម្នាក់ទុកខ្ញុំជាមនុស្សកំសាន្តណែអញ្ចឹងត្រូវគិតមើលហើយហើយចំណិតស្រីស្រីគិតទៅពិបាកយល់មែនទៅបន្តិចជួបអមចាស់កូនចៅទូបង្គំសត្វតប្រាប់ទូបង្គំថាស្រីស្រីទាំងអស់នោះបាត់ខ្លួនសត្វយុទ្ធលក់នៅបោនស្រីរឿងនេះបានចប់ហើយមកចឹងល្អហើយឯងដឹងថារឿងកើតឡើងថ្ងៃនេះបានធ្វើជុំខាត់ប៉ុណ្ណាទេដំបូងអ៊ីលៀនស្មីតយកព្រមនឹងខ្ញុំឲ្យខ្ញុំមកជួយស្រីទាំងនោះទៅប្រទេសអង់គ្លេសនិងឲ្យសិទ្ធិដាច់មុខតំណែងអឺរ៉ុបនៅក្នុងខែក្រោយនេះមកឲ្យខ្ញុំឥឡូវអស់រលីងហើយថែមទាំងរំជួយដល់សាលាស្រុកទៀតផងចំនួនទាំងប្រមាណត្រូវរលីងចោលអស់ហើយអ្វីៗត្រូវរៀបចំសារជាថ្មីវិញណាទូលបង្គំនឹងខុសហើយទូលបង្គំនឹងខុសហើយដំបូងរឿងនេះដំណើរការល្អណាស់ឲ្យតែបញ្ជូនស្រីស្រីទាំងអស់ទៅបាត់គឺបានជោគជ័យតែស្មានមិនដល់ចោលអត់ទុកឈ្មោះបានបង្ហាញខ្លួនចេញមកចង្រៃយងហ៊ានបំផ្លាញកិច្ចការជាម្ដងហើយម្ដងទៀតជាស្ដេចនេះចង់ប្រឆាំងនឹងយើងមើលតើបើនៅតែចាប់អាចោលទុកឈ្មោះមិនបានយើងក៏រស់នៅមិនបានសុខដែរអត់ទុកឈ្មោះសង្ឃឹមថាលោកអត់អីឃើញនេះបងលើតើអូនសាបមាត់បងដាំបបអូនញ៉ាំនេះអូនញ៉ាំមិនចូលទេចាំមកផ្លែនត្រីនេះជាសីដែរចម្លែងម្លេះបងកំលែងអីតែបងរបួសម៉ែបងថាអូនទេអូតែរបស់អីដែរតែមិនក៏ភ័យម្លេះគេជូនអូនណាគឺមិនល្អម្នាក់ជូនគឺជារបស់សម្រាប់លេងស៊ីទោះជាអូននិយាយក៏បងមិនចូលដែរមិននិយាយក៏បងដឹងដែរនឹកទៅអត់ទុកឈ្មោះទេបងនេះអូនមិនតាន់ថាឲ្យបងផងនៅវិហារហ្វាហ៊ូបងបាយចិត្តទៅចាអូននឹងម៉ែបងរឹកពន់តែម្នាក់ឯងបងអត់បានការណាស់តែបងមិនមែនប្រុសទេសំឡេងហើយអត់ទុកឈ្មោះមកតាន់ពេលមិនគិតដល់ជីវិតខ្លួនជារងឲ្យអូនមួយកំបាច់ពេលនេះរបស់គាត់យ៉ាងម៉េចនៅមិនតាន់ដឹងផងបងនិយាយមកមើលក៏មិនមែនជាសាច់ញាតិអូនបងជាប្តីអូនបាយចំណើស្ងៀម
តើបងរៀះខ្លួនណាស់ទេហេបងមិននឹងអាចប្រៀបជាមួយនឹងអត់ទុកឈ្មោះនោះទេគេជាអ្នកក្លាហានណាអ្នកក្លាហានពិតជាមិនងាយមានរឿងទេអូនកុំបារម្ភអីអ្នកក្លាហានមិនមែនមនុស្សអ្នកក្លាហានអត់មានសាច់ឈាមទេបើគាត់មានរឿងអីនោះចាំមើលចិត្តបងនៅសុខទេហើយមើលតើត្រូវបង្ហាញខ្លួនម្ដងទៀតណាអត់ទុកឈ្មោះអត់ទុកឈ្មោះអត់ទុកឈ្មោះខ្ញុំយកឆ្នាំឲ្យលើកអត់នៅទៀតហើយតើលើកមុនពិតជាត្រូវរបស់ធុនមេឆ្នាំនេះពិតជាមានប្រសិទ្ធភាពណាស់អត់ទុកឈ្មោះខ្ញុំអត់ឃើញលោកច្រើនថ្ងៃយ៉ាងនេះខ្ញុំស្មានតែលោករបស់ធុនណាឥឡូវនាងឃើញខ្ញុំមិនអីខ្ញុំអាចទៅវិញណាអាចទុកចិត្តធ្វើជាមិត្តភក្តិលោកខ្ញុំមិនអាចមានមិត្តភក្តិទេខ្ញុំទម្លាប់ទៅណាគឺទៅតែម្នាក់ឯងតែប៉ុណ្ណោះហេតុអីព្រោះអីលោកគ្រូខ្ញុំហាមខ្ញុំមិនឲ្យមានមិត្តភក្តិទេព្រោះតែលោកគ្រូហាមគាត់លោកក៏មិនទទួលសេចក្តីរាប់អានពីអ្នកណាទាំងអស់អញ្ចឹងលោកជួយខ្ញុំនោះតែជួយដើម្បីអ្វីទៅគឺមិនដើម្បីមិត្តភក្តិនោះទេខ្ញុំមិនរាប់មិត្តភក្តិគេព្រោះតែខ្ញុំព្រោះតែខ្ញុំជាព្រាននារីខ្ញុំមិនជឿមានណាអត់មានមិត្តភក្តិទេខ្ញុំពិតជាអត់មានមិត្តភក្តិមែនកាពិតតែខ្ញុំជាកូនកំព្រាដែលអាណាថាគ្រប់ទីកន្លែងតាំងពីដើមមកខ្លួនឯងមើលថែខ្លួនឯងមិត្តល្អតែមួយគត់របស់ខ្ញុំគឺជាតុកតាមសៅមីត្រូវគេបោះបង់ចោលដែលមានវាសនាដូចខ្ញុំតែមានម្ដងនោះខ្ញុំឃ្លានខ្លាំងពេកដល់ទីបញ្ចប់ខ្ញុំរកអីញ៉ាំមិនបានក៏លេបមិត្តល្អនោះតែដូច្នេះខ្ញុំជាមនុស្សខុសឃើញណាស់គ្មានធម៌មេត្តាអីទេតើបបរបត់លោកក៏អនុតបំលឹងលោកក៏បានកាប់សក្តិសិទ្ធិនឹងការយកចិត្តទុកដាក់តាំងពីដើមមកតាំងលើកទឹកចិត្តចុះចាប់ពីថ្ងៃនេះទៅគឺខ្ញុំជាមិត្តល្អរបស់លោកហើយមិនបានមិត្តល្អជាគេរបស់នាងគាត់តែជាប្តីនាងគាត់ឯងហើយក៏មិនរំលឹកអីនឹកឃើញគាត់ក្តៅក្រហាយណាស់ហេតុអីគាត់គួរតែល្អចំពោះនាងខ្ញុំប្រាប់លោកតាមត្រង់ចុះតាប៉តាំងពីតូចមកខ្ញុំសង្ឃឹមថាបានត្រៀមការជាមួយប្រុសតាមទ្រង់ប្រាំហាត់តែស្នេហាយុត្តិធម៌ជួយអ្នកខ្សោយនិងអ្នកក្រតែពេលនេះបានជារៀបការជាមួយប្រុសកំសាខ្លាចស្លាប់ខ្លាចមកខ្លាចក្រាស់ហើយល្ងងមកកម្រិតកំពូលទីគាត់មិនមែនអន់ដូចជានិយាយទេមានដឹងខ្លះលោកមិនមែនខ្ញុំលោកពិតជាមិនយល់ទេខ្ញុំមិនយល់មែនអត់ទុកឈ្មោះអរគុណលោកយកចិត្តទុកដាក់នឹងខ្ញុំយ៉ាងនេះខ្ញុំដឹងថាលោកមិនមែនជាមនុស្សដាច់ធម៌មេត្តាទេលោកមិនចង់មានមិត្តភក្តិគឺព្រោះតែលោកមិនចង់នាំទុកដល់ពួកគេតែខ្ញុំមិនមែនជាមនុស្សខ្លាចស្លាប់ទេខ្ញុំនឹងនៅក្រៅខ្នងលោកគ្រប់ត្រូវលោក
្នាំនេះលោកយកទៅប្រើទៅធ្វើបាត់តែខ្ញុំដឹងថាលោកលែងគិតពីជីវិតទៅហើយតាសង្ឃឹមថ្ងៃក្រោយពេលលោកធ្វើការគិតដល់សុវត្ថិភាពខ្លួនឯងផងកុំធ្វើឲ្យអ្នកយកចិត្តទុកដាក់នឹងលោកបារម្ភពីលោកទីគឺជាឆ្នាំរបួសយកហឺទិញហងឲ្យខ្ញុំល្អជាងសូឡានសូមថ្វាយព្រះពរសូមព្រះកូនណាមានព្រះជន្មាយុយឺនយូរហាបកូនណាអត់ឃើញខ្ញុំមែនទេប្រហែលហើយម្ចាស់ស្ត្រីហាថ្វាយបង្គំព្រះអគ្គមហេសីមិនបាច់គូសំទេសូមអរព្រះគុណត្រូវហើយបងសូឡានមកកមរយៈនេះអត់ឃើញបងមកលេងខ្ញុំទោះជាខ្ញុំម្ចាស់រវល់យ៉ាងណាក៏ព្រោះតែរឿងគ្រួសារដែរមិញនឹងអាចព្រាបបានបកូនណារវល់ព្រះរាជកិច្ចទាំងយប់ទាំងថ្ងៃមិញខ្ញុំម្ចាស់ឃើញព្រះកូនណាលិទ្ធជង្គង់ថ្វាយបង្គំតែប្រហែលជាបកូនណាបារម្ភព្រះរាជកិច្ចហើយអត់ឃើញខ្ញុំម្ចាស់សោះបកូនណាពិតជាមានព្រួយប្រតិ័យមែនតែមិនមែនរាជកិច្ចទេមុនពេលនេះទោះជាបកូនណារវល់យ៉ាងណាក៏ដោយក៏ទុករាជកិច្ចសំខាន់ដែរតែមួយរយៈនេះអ្នកមានសុនមិនដឹងជាបានលេងល្បែងអឺរ៉ុបមកពីណាទីធ្វើឲ្យបកូនណាងប់សម្បើមណាបន្តិចថាទៅបបាញ់សត្វបន្តិចថាយកកៅយឹតអឺរ៉ុបទៅមើលផ្កាយទាំងយប់ការប៉ិនមានល្បែងថ្មីច្រើនយ៉ាងនេះអញ្ចឹងបានជាប្រកូនណាមិនរវល់រីកចែកបងស៊ូឡានបងមានគំនិតច្រើនណាបងជួយរំជួយបាយឲ្យខ្ញុំផងពេលភ្លាមភ្លាមខ្ញុំម្ចាស់ក៏គ្មានជួយបាយល្អអីដែរតែព្រះអគ្គមហេសីទុកព្រះតេជោះរឿងព្រះអគ្គមហេសីក៏ដូចរឿងខ្ញុំម្ចាស់ដែរអញ្ចឹងខ្ញុំពឹងលើបងហើយព្រះម៉ែម្ចាស់ហាបាយ៉ងអាយ៉ាម្ចាស់ស្ត្រីយ៉ាងមិនខាងភ័យស្ទើរស្លាប់ម្ចាស់ស្ត្រីអត់អីទេអរគុណនាងអរគុណនាងអត់ត្រូវអត់ត្រូវរបួសទេចឹងក្រៃយកឆាប់ឡើងទៅមើលមើលបាទបាទអាយ៉ាអាយ៉ាអាយ៉ាកងដៃនាងបាក់ហើយមិនអីទេកងដៃធម្មតាទេគ្មានតម្លៃទេមិនបានទេស៊ូអ៊ីប្រមេយកទៅថែជីឲ្យតែកែប៉ះដល់តតទៅទៅប្រមេម្ចាស់ធ្វើអញ្ចឹងមិនសមទេនាងជាអ្នកមានគុណជួយជីវិតខ្ញុំរឿងតូចតាចកំតុកក្នុងចិត្តអីអេមើលទៅដូចជាធ្លាប់ស្គាល់គ្នាគុណនេះយើងធ្លាប់ជួបគ្នាទេលោកស្រីនៅចំណាំខ្ញុំបានយើងធ្លាប់ជួបគ្នាម្ដងមែនណាលើកមុនខ្ញុំប្រហែលបុកក្រេះស្នែងលោកស្រីលោកស្រីក៏ឲ្យលុយខ្ញុំជាបានមករបួសខ្ញុំទៀតអូនាងគឺអ្នកនាងដែលបុកក្រេះស្នែងខ្ញុំពីមុនហ្នឹងឯងអូខ្ញុំមាននិស័យជាមួយនាងមែនអញ្ចេះចុះយើងទៅមឹងញាក់សៀនផឹកតែសម្រាកសិនទៅចាំកងដៃប៉ះរួចស៊ូអ៊ីនឹងយកមកវិញទៅយើងអេសលោកស្រីបាទទៅមឹងញាក់សៀនទៅខាងនោះវិញចិត្តជាមែនខ្ញុំមិនចង់ដើរតាមផ្លូវនោះកាត់ទៀមងងឹតនោះផ្ទះសំណាក់ភីងហឺនោះអ្នកនៅជិតខាងសត្វតែធ្លាប់ធ្វើចោលព្រៃគ្មានអ្នកណាម្នាក់ល្អទេម្នាក់ម្នាក់មុខមាត់សត្វតែដូចចោលរូបរាងអាក្រក់ខ្លាំងណាស់អោះណែយើងដើរខាងនោះដូចគ្នាទេចាញ៉ាំទៅនំកាទេប្រូតេអ៊ីននេះឆ្ងាញ់ណាស់អរគុណលោកស្រីកុំគួសំអីត្រូវហើយស្ដាប់សម្ដីនាងមិនដូចអ្នកខាងជើងសោះនាងមកពីស្រុកផ្សេងហ៎ត្រូវហើយខ្ញុំទៅមកពីរាជធានីម្ចាស់ស្ត្រីនំថ្ងៃនេះមានរសជាតិឆ្ងាញ់ដែរទេកាប៉ិនគាត់គឺម៉ែក្មេង11ជាម្ចាស់ស្ត្រីកោកាចដែលពួកបងផ្លៃនិយាយអញ្ចឹងបានជាគាត់ស្អប់មនុស្សផ្ទះសំណាក់ភីងហឺនណានិយាយស្ដីគួរប្រយ័ត្នបន្តិចកុំធ្វើឲ្យយល់ច្រឡំផង
នំហាងទូបង្គំមិនអាចប្រៀបធៀបនឹងនំរាជវាំងបានទេលោកស្រីគឺម្ចាស់ស្ត្រីស៊ូឡានដល់ល្បីឈ្មោះហ្នឹងឯងខ្ញុំម្ចាស់ពិតជាមានភ្នែកអត់ស្គាល់ភ្នំថៃសានមែនអូនាងទៅតែម្ដងអត់ដឹងមានអីចម្លែងត្រូវហើយតើនាងឈ្មោះអីដែរខ្ញុំម្ចាស់តកោឡុងអូអ្នកនាងឡុងមិញអ្នកនាងថាទៅម្ដងរាជធានីឥឡូវនាងនៅឯណាអូខ្ញុំម្ចាស់នៅផ្ទះសំណាក់ភីងហើហាមិនក៏នាងនៅផ្ទៀមងងឹតនោះមិនបានចាំខ្ញុំឲ្យគេរកផ្ទះសំណាក់ចាត់ពោះឲ្យនាងមិនបាច់ទេម្ចាស់ស្ត្រីខ្ញុំម្ចាស់នៅផ្ទះសំណាក់ភីងហើស្រួលណាស់មិនចង់រើទៅរើមកពិបាកណាស់ម្យ៉ាងទៀតថ្មីត្បិតតែថៃកែនឹងអ្នកបំរើទីនោះនិយាយស្ដីមិនគួសមតែពួកគាត់ចាត់បានណាអ្នកចិត្តល្អនោះគឺនាងទេនាងកំចាប់ជឿគេពេងខ្ញុំខ្លាចគេចំណេញលើនាងណាស់ហើយចុះបើនាងមិនចង់រើទៅរើមកណែនាងប្រាប់ពួកគេទៅថានាងជាមិត្តម្ចាស់ស្ត្រីស៊ូឡានមើលទៅពួកគេមិនហ៊ានធ្វើអីនាងទេបើសភាពការមិនស្រួលនាងចាក់គេឲ្យមកប្រាប់ខ្ញុំខ្ញុំអាចហៅចៅហ្វាយក្រុងទៅចាប់មនុស្សបិទទៀមភ្លាមត្រូវហើយយើងគិតតែពីនិយាយលេងភ្លេចញ៉ាំអីយើងសោយអោះម្ចាស់ស្ត្រីព្រោះតែចំណេញមិនត្រូវមាត់ឬក៏មានទុកកង្វល់អីផ្សេងទៀតអូរឿងគឺអញ្ចេះមុននេះខ្ញុំចូលកោព្រះកៈមហេសីដឹងថាមួយរយៈនេះព្រះកោណាវក់វីតែសម្រស់ស្រីមិនរវល់នឹងរាជកិច្ចព្រះកៈមហេសីពិតជាបារម្ភណាស់តែមិនដឹងធ្វើម៉េចអាចនឹងរកមជ្ឈបាយបញ្ចុះបញ្ចោទៅកោណាបាននិយាយអញ្ចឹងមហោពិសេសម្យ៉ាងប្រហែលជាអាចដោះស្រាយបញ្ហានេះបានមែនទេអូអូម្ចាស់ស្ត្រីកោងកាចនោះហៅប្អូនទៅផ្ទះសំណាក់ខ្ពងខ្ពស់នោះគាត់មិនចិត្តល្អដល់ម្លឹងទេដឹងហ៎ប៉ិតមែនណាថ្មីត្បិតតែខ្ញុំទៅទៅជួបម្ចាស់ស្ត្រីពីរដងតែខ្ញុំយល់ថាម្ចាស់ស្ត្រីស្រួលចោះសំរងគ្នាណាស់មិនកោងកាចដោយពួកយើងក៏ទេអង្គភ្លេចថាម្ចាស់ស្ត្រីធ្លាប់ធ្វើបាបយើងនៅថាពួកយើងមិនស្អាតចង់ដេញពួកយើងទៀតផងតាមទស្សនៈម្ចាស់ស្ត្រីយើងគឺជាចៅប្រីម្ចាស់ស្ត្រីដេញយើងឲ្យនៅឆ្ងាយពី11ជារឿងធម្មតាទេមិនមែនទេអីឯងទៅទៅស្គាល់គាត់តើមិនចាំបាច់កាន់ជើងគ្រប់ចំណុចទេអីខ្ញុំគ្រាន់តែជួយ11ប៉ុណ្ណោះបបងពិតជាចង់ជួយ11មែនគួរតែឈរនៅខាងពួកយើងហើយអ្នកទាំងអស់គ្នាយល់ថាប្រឆាំងជាមួយម្ចាស់ស្ត្រី11នៅផ្ទះគ្រួសារហ្នឹងពិតជាបានសុខសាន្តណាស់ទៅហេបើចង់ឲ្យវាមានសុភមង្គលគឺត្រូវកែលម្អទំនាក់ទំនងវានឹងម្ចាស់ស្ត្រីទៅបានអញ្ចឹងក៏ត្រូវដែរពាក្យចាស់ថាចង់ជាមិត្តល្អជាងចង់គំនុំបានម្ចាស់ស្ត្រីដឹងពីទំនាក់ទំនងយ៉ាងនោះហើយល្អចំពោះខ្ញុំយ៉ាងនេះហេតុអីយើងមិនប្រាប់ប្រាស់ឱកាសនេះផាជាអាចជួយយើងបានខ្ញុំដឹងហើយបងចង់ចូលផ្ទះគ្រួសារនិញធ្វើជនបង្កប់ធ្វើឲ្យគេទុកចិត្តមែនទេក្មួយនិយាយឲ្យព្រោះស្ដាប់បន្តែងគឺធ្វើមិត្តល្អបានទេហ៎មួយម៉ាត់ដូចគ្នាទេឲ្យតែម្ចាស់ស្ត្រីព្រមទទួលពួកយើងថ្ងៃក្រោយ11មិនពិបាកទាំងសងខាងអាចធ្វើកោមសាគ្រួសារនិញដែរធូចិនអញ្ចឹងបានពួកបងគាំទ្រប្អូនណាឲ្យតែប្អូនអប់រំម្ចាស់ស្ត្រីកងកាច់នេះឲ្យល្អនោះមកបាទបាទបាទមិនល្អតែមួយគុណរបស់ខ្ញុំគឺតុក្កតាម្សៅមីត្រូវគេបោកបងចោលដែលមានវាសនាដូចខ្ញុំអ្នកនាងមើលត្រូវការអីដែរ
ខ្ញុំយកនេះអលីអេស្អីគេហ្នឹងអត់ទេអូនមានរបស់អត់បានការមួយគិតថាយកកដាស់ខ្ចប់ហើយបោះចាស់អូពិតជាស្អីគេហ្នឹងរបស់នេះបងតែងយកមកជូនអូនមើលនេះត្បូងនេះពិតជាធំណាស់ស្រឡាញ់ដែរទេមិនស្រឡាញ់ទេមិនស្រឡាញ់មែនមិនមែនអូនចូលចិត្តអីបងត្រូវធ្វើនឹងទេបងធំប៉ុណ្្នឹងហើយមានដែរគិតតែខ្លួនឯងចង់យ៉ាងម៉េចទេមានតាអញ្ចឹងចង់គិតយ៉ាងម៉េចការពិតបងចង់ឲ្យមនុស្សគ្រប់គ្នាសុទ្ធតែសមាចិនអញ្ចឹងគឺចង់ញោមអញ្ចឹងគឺកំសាកហើយបងអាចរស់នៅដើម្បីខ្លួនឯងកំរត់ដើម្បីគេបានទេកុំចេះតែញ៉ាំបាយឆ្អែតអត់ធ្វើការរកការងារមានន័យខ្លះធ្វើតែតែហេតុផលជ្រៀងជ្រែងនេះបងប្រហែលជាមិនយល់ទេអេធីលីអូនទៅណាអូនចេញទៅក្រៅមកផ្លេបងកំដរអូនអញ្ចឹងគឺបងមិនយល់ហើយម៉េចក៏ពួកយើងពិបាកទំនាក់ទំនងគ្នាម្ល៉េះអើហើយមិនមែនពិបាកទំនាក់ទំនងទេគឺមិនទំនាក់ទំនងអើយស្មានតែបងនឹងមិននឹងអូនទៅណាអត់ទឹកឈ្មោះអត់ទឹកឈ្មោះបានជួបលោកល្អហើយរកខ្ញុំមានកាអីតើតមានកាទៅឲ្យរកលោកបានអើយនៅជាមួយប្តីខ្លួនឯងធ្វើមុខក៏មិននៅជាមួយប្រុសផ្សេងអីក៏ទន់ខ្លួនខ្លាំងម្ល៉េះជឿនឡើងលោកបែបមិនមែនមុននេះលោកថាពេលលោកនៅពីតោះព្រោះតែឃ្លានពេកសូមបែរតែមិនល្អតែមួយគត់ក៏លោកញ៉ាំចូលពោះដែរខ្ញុំដឹងថាមួយនេះមិនអាចជំនួសម្សៅមីតុក្កតាមុនបានទេតែខ្ញុំសង្ឃឹមថាលោកអាចបំភ្លេចរឿងពិបាកចិត្តចោលទាំងអស់រឿងទាំងនេះក៏ឡងផុតបាត់ទៅហើយអនាគតទៅសំខាន់អាចារ្យមិនទេអត់ថ្មីមិននឹងមកទេនៅសុំស្នេហ៍ដល់បើកចំហទៀតស្មានតែខ្ញុំស្លាប់បាត់ទៅហើយពិតជាហួសហេតុពេកហើយនាងចង់និយាយថាខ្ញុំដឹងថាលោកចូលចិត្តទៅមកតែម្នាក់ឯងណាតែលោកដែរគិតថាគួរតែរកមនុស្សមានឆន្ទៈដូចលោកដាក់ផ្លូវអនាគតជាមួយលោកដែរទេថោកទៀតការពិតខ្ញុំសុបស្ងាយលោកនេះចែកដានជីវភាពខ្ញុំក៏គ្មាននេះហើយមិនសប្បាយចិត្តទីបាទខ្ញុំមានទុកកតាមួយសៅមីនេះកំដរខ្ញុំហ្នឹងនាងទៅវិញកំដរប្តីនាងទៅអេណៃណៃខ្ញុំនិយាយមិនតាន់ចាប់ផងម៉េចក៏លោកចាប់ទៅម្ល៉េះហើយគាត់ក្តៅក្ហាយម៉េចឯងលយនាងបាននិយាយថានាងចង់នៅជាមួយឯងផងឯងក៏ឃើញខ្ញុំបដិសេធនាងដែរណាប៉ុន្តែនាងដូចជាស្រឡាញ់ឯងខ្លាំងណាស់ណានាងធ្វើអញ្ចឹងខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរហេលប់សតិណៃមកធ្វើអីបងញ៉ាំអីអត់មកមើលស្អីគេណែណែអីអីបងយ៉ាងម៉េចហើយ
បាទបច្ចិជាជាមេញ៉ាំអីក៏អួតដែរខ្លាំងតែណែគាត់ហើយណែយ៉ាយីអាក្រក់មែនណាហើយបច្ចិអត់មានសាច់ស៊ីស៊ីមិនអស់អ្នកក្ររងាខ្លួនស្លាប់មែនគេអត់បានញ៉ាំខ្លួនស្លាប់បងគេញ៉ាំច្រើនពេកអូស្លាប់ណែធីនីមួយរយៈនេះតើអូនអបសុកដែរទេអូននិយាយប្រាប់បងមើលប្រុសអីថ្ងៃនេះនៅបានក៏ចូលវាំងទៅដើរលេងទេហើយទៅដើរលេងជាមួយបងអូនទៅតែអបសុកអូនចាំបន្ទប់គេងល្អជាងសូមថ្វាយព្រះពរព្រះកូនណាព្រះអគ្គមហេសីអ្នកម្នាងសុនម្ចាស់ក្សត្រីសូឡានមិនក៏យកព្រះកញ្ញាមកថ្វាយដល់ផ្ទាល់ព្រះកូនណានៅក្នុងវាំងពិបាករកណាដូច្នេះក៏ឲ្យខ្ញុំម្ចាស់តរកក្រៅវាំងយកមកថ្វាយបកូនណាព្រះពរមែនទេគង់តើសូមអរព្រះគុណនេះគឺរបស់អីបកូនណាគឺតៅហ៊ូប្រៃ3ដងតៅហ៊ូប្រៃព្រះកូនណាក៏មើងងាយតៅហ៊ូប្រៃនេះឲ្យសោះតៅហ៊ូនេះសុទ្ធជាផលិតផលនៅទីមល្បីឈ្មោះនៅរាជធានីសោយហើយគឺចង់សោយទៀតតែប៉ុណ្ណាតៅហ៊ូប្រៃនេះជាអាហាររបស់មនុស្សថ្នាក់ទាបមិនងាយឲ្យបកូនណាសោះព្រះកែមហាសីមានចេតនាលេងសើចមែនទេប្រកាសជាមិនមែនហើយព្រះស្វាមីតៅហ៊ូប្រៃ3ដុំនេះធ្វើបាត់តែមិនមែនជាមហូបថ្លៃអីមែនតែចំពោះជនរងគ្រោះគ្រប់ទីកន្លែងពិតជាអាហារដ៏ឆ្ងាញ់មែនទេជនរងគ្រោះព្រះកូនណាផែជាមិនត្រង់ជ្រាបទេតាំងពីទន្លេលឿងទឹកជន់មកប្រជារាស្ត្រតាមដងទន្លេទទួលអត្តពលពីទឹកចំនួនធ្វើឲ្យប្រជារាស្ត្រវេទនាយ៉ាងខ្លាំងបាយ3ពេលមិនដែលឆ្អែតមានមនុស្សជាច្រើនសូម្បីតែបាយក៏មិនដែលបានញ៉ាំផងជនរងគ្រោះពិតជាកំសត់អំឡងមែនទេឬនេះមិនក៏បងមិនដឹងព្រះស្វាមីនៅក្នុងរាជវាំងគិតតែពីបបាញ់មិនទាត់កាយសំបីតែរបាយការណ៍អត់មានពេលមកតតមិននឹងដឹងពីទុកលំបាករបស់ប្រជារាស្ត្រទៅព្រះអគ្គមហេសីព្រះអគ្គមហេសីមិនទៅបកូនណាមិនគិតគូររាជកិច្ចយើងមិនហ៊ានទេយើងគ្រាន់តែយល់ថាបើបកូនណាអាចរវល់នឹងរាជកិច្ចគិតគូររាជគឺជាសំណាងរបស់ប្រជារាស្ត្រហើយព្រះអគ្គមហេសីមានព្រះសវណ្ណៃត្រូវឲ្យតែព្រះអង្គចេះស្រឡាញ់ប្រជារាស្ត្ររាស្ត្រនឹងមានបាយញ៉ាំឆ្អែតមិនបាច់ចាំញ៉ាំតៅហ៊ូប្រៃរាល់ថ្ងៃនោះទេយើងយល់ហើយមួយរយៈនេះយើងពិតជាមិនគិតដល់រាជកិច្ចមែនដូច្នេះទីថ្ងៃនេះព្រះកែមហាសីអមចាស់ស្រីយកតៅហ៊ូប្រៃបីដុំមកគឺចង់រំលឹកបងដើម្បីឲ្យបងរីកគិតមែនទេព្រះស្វាមីតរិជាទៀនទៅព្រះអង្គមិនមិនទោសខ្ញុំម្ចាស់រឿងច្រើនទេមិននឹងអាចទៅព្រះកែមហាសីនឹងម្ចាស់ស្រីចិត្តបាននឹងបងយ៉ាងនេះបងត្រូវអរគុណអ្នកទាំងពីរចំនួនប្រជារាស្ត្រទៅត្រូវមិនបាច់អរគុណទេបទានអំណោយល្អជាងទូកចំចាស់ស្រីប្រកាសជាមិនអត់ទេសូមអរព្រះគុណអាយ៉ាណាមនេះសិនប្រយ័ត្នផងអរព្រះគុណព្រះអង្គម្ចាស់ទៅរកកន្លែងអង្គុយសិនតើប្រយ័ត្នផងណាជើងរបស់អ្នកម្នាងក្រិចឬអត់ទេដើម្បីសុវត្ថិភាពគួរតែហៅពេទ្យលោកមកពិនិត្យល្អជាងឆាប់តែហៅពេទ្យលោកមកព្រះពរព្រះអង្គម្ចាស់មិនបាច់ព្រួយបតីទេបកូនណាអត់មកតតខ្ញុំម្ចាស់ផងទោះជាក្រិចជើងក៏គ្មានអីធំដុំដែរខ្ញុំយកពីទឹកចិត្តរបស់អ្នកម្នាក់នៅពេលនេះហើយតែខ្ញុំយល់ថាបើគ្មានគេអាណិតអញ្ចឹងសម្រាប់សិនចាំរដូវរងានេះទីខែរដូវចូលមកដល់ចាំនិយាយព្រះអង្គម្ចាស់ព្រះតម្រេះវែងឆ្ងាយពិតជាមនុស្សធ្វើកិច្ចការធំដុំមែនពីព្រោះតែខ្ញុំធ្លាប់ខ្លួននៅរស់ជាតិដែលគេមើងងាយព្រះអង្គម្ចាស់មានទេពកោសលយ៉ាងនេះ
ពេលនេះធ្វើតែមន្ត្រីកិច្ចការអឺរ៉ុបពិតជាប្រមាថដល់ព្រះអង្គម្ចាស់មេមើលតែព្រះអង្គម្ចាស់និងខ្ញុំម្ចាស់សុទ្ធតែជាមនុស្សគួរអាណិតដូចគ្នាត្រូវហើយមនុស្សគួរអាណិតដូចគ្នាគួរតែជួយគ្នាទៅមកមកក៏ពេលលងនៅមិនទាន់មកដល់ទៀតណាអ្នកម្នាងមិនប្រកាន់ខ្ញុំជួយមើលរបួសឲ្យទេបាទព្រះអង្គម្ចាស់ចិត្តបាននឹងខ្ញុំម្ចាស់យ៉ាងនេះខ្ញុំម្ចាស់មិននឹងប្រកាន់ទេគាត់នេះភ្លឺស្អាតណាស់គ្រាន់តែមើលគឺដឹងថាវត្ថុទៅហើយប្រាតតៃហូប្រមាណដុំបកូនណាក៏ប្រទៀនមិនតាំងពេចឲ្យទៅហើយម្ចាស់ស្ត្រីល្បិចបោះអត់បញ្ឆោតពេចរបស់ព្រានាងពិតជាប្រកាយមែនខ្ញុំម្ចាស់យល់ថាលើកនេះម្ចាស់ស្ត្រីបថុយនឹងគ្រោះថ្នាក់រំលឹកបកូនណាល្បិចនេះទៅអស់ចាហើយឲ្យតែប្រកូនណាភ្ញាក់រលឹកចាត់ចែងរាជកិច្ចវិញប្រជារាស្ត្របានញ៉ាំបាយឆ្អែតខ្ញុំប្រថុយនឹងគ្រោះថ្នាក់តិចតួចប៉ុណ្ណោះមានអីគួរអស្ចារ្យម្ចាស់ស្ត្រីស្មារតីលះបង់ខ្លួនដើម្បីគេនេះពិតជាធ្វើឲ្យពួកខ្ញុំម្ចាស់រាជខ្លួនណាស់បើប្រជានារីដឹងថាម្ចាស់ស្ត្រីស្រឡាញ់ពួកគេយ៉ាងនេះពួកគេប្រកាសជាអរគុណម្ចាស់ស្ត្រីហើយហើយជួយគេមិនចង់ឲ្យគេសងគុណវិញទេម្យ៉ាងទៀតធ្វើប៉ុនមិនមែនដើម្បីឲ្យគេសងគុណយើងមែនទេត្រូវត្រូវហើយអាយ៉ាតែមិញឃើញអ្នកម្នាងសុនទៅបកូនណាស្ដីឲ្យយ៉ាងនេះយើងពិតជាសប្បាយចិត្តណាស់មើលទៅអ្នកម្នាងសុនស្មានមិនដល់ថាម្ចាស់ស្ត្រីប្រើតៅហ៊ូប្រៃប្រមាណដុំក៏អាចបំបាក់មុខនាងបានសោះអាយ៉ាតាមសម្រស់អ្នកម្នាងសុនប្រើតែតៅហ៊ូប្រមាណដុំច្រើនណាស់ទៅហើយម្ចាស់ស្ត្រីមិនក៏ម្ចាស់ស្ត្រីឆ្លាតម្ល៉េះប្រើតែតៅហ៊ូប្រមាណដុំអាចរំលឹកបកូនណាបានហើយអញ្ចឹងខ្ញុំត្រូវអរគុណមនុស្សម្នាក់អ្នកណាអ្នកនាងឡុងពេលនេះធ្វើឲ្យបកូនណាភ្ញាក់រលឹកដោយសារតែបាននាងដូច្នេះពេលនេះនាងមិនបាច់ក្រែងចិត្តទេម្ចាស់ស្ត្រីម្ចាស់ស្ត្រីមិនក៏គួសមម្លេះខ្ញុំម្ចាស់ខ្លាំងតែនិយាយមួយម៉ាត់ប៉ុណ្ណោះអត់បានជួយអីទេមិនក៏ទទួលអធិកធម្មម្លេះមិនអធិកធម្មទេលើកនេះដើម្បីអរគុណនាងខ្ញុំបានឲ្យគេធ្វើកងដៃមាសមួយគូជូននាងនាងមើលមើលកងដៃមាសនេះមានតម្លៃយ៉ាងនេះខ្ញុំម្ចាស់មិនអាចទទួលបានទេអូខ្ញុំយល់កងដៃមាសនេះធ្ងន់យ៉ាងនេះពាក់ទៅមិនសូវស្រួលទេអញ្ចេះចុះណែខ្ញុំគិតជាប្រាក់វិញឲ្យមូលទានបត្រនាង 5,000 ដំឡឹងនាងយកទៅទុកចាយចុះម្ចាស់ស្ត្រីនេះគឺប្រាក់ខ្ញុំចាស់រត់តែមិនហ៊ានយកអាយ៉ាសាងតិចអីអញ្ចឹងឲ្យ 1,000 ដំឡឹងបើទៀមមួយធ្វើតែកែស្រីចាំតែសាយសុខក៏បានដែរ 2,000 ដំឡឹង 5,000 ដំឡឹងអោយអស់ចោះដីស៊ីមួយជីវិត 5,000 ក៏នាងមិនយកដែរគ្មានគុណសម្បត្តិមិនអាចទទួលសកុនខ្ញុំម្ចាស់មិនអាចទទួលបានទេល្អមែនពិតជាល្អមែនប្រាក់ច្រើនយ៉ាងនេះក៏សាក់នាងមិនបានហេតុអីម្ចាស់ស្ត្រីចង់សាគ្រួសារណែងខ្ញុំនៅរាជធានីមានប្រាក់មានអំណាចមានមនុស្សច្រើនណាស់ចង់ចំណេញលើខ្ញុំបើខ្ញុំមិនសាកមើលនាងជាមនុស្សគួរឲ្យទុកចិត្តឬអត់ខ្ញុំមិនអាចទទួលនាងជាបងប្អូនទៅធ្វើជាបងប្អូនខ្ញុំម្ចាស់នាងមើលងាយខ្ញុំជាបងស្រីហ៎ចឹងខ្ញុំម្ចាស់មិនគួរសមទេហើយម្ចាស់ស្ត្រីជាបងស្រីហើយ
ត្រូវហើយត្រូវហើយល្អណាស់បងអូនស្រីណែលើកនេះមែនតែនហើយកងដៃស្រមោមេអំបៅមួយគូនេះណែយើងពីរអ្នកបងប្អូនម្នាក់ពាក់មួយប្អូនមិនអាចប្រកែកទេអញ្ចឹងខ្ញុំពាក់ហើយអរគុណបងស្រីលោកប្រុសឈុននិយាយត្រង់មកលោកប្រកាសថាអ្នកបងស្រឡាញ់ប្រុសផ្សេងមែនទេបាននេះថានាងមិនសូវស្រឡាញ់ខ្ញុំទេតែស្រឡាញ់ខ្ញុំម្នាក់ផ្សេងទៀតខ្ញុំក៏មិនដឹងដែរស្រឡាញ់លោកហើយស្រឡាញ់អ្នកផ្សេងទៀតហ៎និយាយរួមខ្ញុំហ៊ានសន្និដ្ឋានថាអ្នកបងឃើញម្នាក់គឺស្រឡាញ់ម្នាក់ហើយមើលតែអ្នកបងគ្រាន់តែខ្ជិលខ្ជាមកពេលប៉ុណ្ណោះឆ្លៀតពេលមិនតមានរឿងកើតឡើងឆាប់រស់មកជួបបាក់ដល់ស្រ័យទៅតែដល់ស្រ័យយ៉ាងម៉េចទៅស្រ័យភាកច្រើនសត្វតែត្រូវការចិត្តស្មោះអេលើកនេះលោកប្រុសឆាងនិយាយត្រូវណាស់ស្រីម្នាក់ណាក៏រំភើបចិត្តដោយសារតែចិត្តស្មោះសរដែរមែនទេគាត់មើលទៅលោកបងម៉ៅឈុនលោកប្រុសលោកប្រុសហេតើគឺគំនូរមានចិត្តស្មោះសរជាងឬមួយក៏តែងកំណាមានចិត្តស្មោះសរជាងហេបើដឹងចឹងសួរគេពីអ្នកសិនបាត់ហេម៉ៅឈុនអង្គុយទីនេះធ្វើអីអត់អីទេអត់អីទេបើអត់អីមកក៏អង្គុយផ្លឹកអញ្ចឹងអង្គុយទៅអឺខ្ញុំកំពុងតែគិតថាធ្វើយ៉ាងម៉េចទៅមានចិត្តស្មោះសរទេចិត្តស្មោះសរកូនចង់និយាយពីចិត្តស្មោះសរខាងទទួលភ្ញៀវរស់ស៊ីនឹងអឺការប៉ិតចិត្តស្មោះមិនខុសពីពាក្យមួយម៉ាត់ទេណាគឺជាចិត្តគំនិតណាកូនចិត្តគំនិតឲ្យតែកូនយកចិត្តទុកដាក់ធ្វើកិច្ចការមួយអញ្ចឹងគេនឹងដឹងថាកូនមានចិត្តស្មោះហើយយកចិត្តទុកដាក់អេត្រូវហើយកណាត់សូដឹកមកដល់ហើយបន្តិចទៀតកូនទៅហៅកម្មករលើកចូលក្នុងឃ្លាំងទំនិញទៅបាទបាទពុកចេញទៅក្រៅមកផ្លែតកុំភ្លេចដាក់ចូលក្នុងឃ្លាំងបន្តិចទៀតប្រហែលជាភ្លៀងសូនេះមិនអាចត្រូវទឹកទេណាដឹងហើយដឹងហើយចិត្តស្មោះសរគឺត្រូវតែមានចិត្តគំនិតហើយយកចិត្តទុកដាក់ទៀតអូខ្ញុំនៅឃើញហើយអីមិនក៏ជុំគ្នាម្ល៉េះកូនដឹងថាខាងក្រៅកំពុងភ្លៀងទេខ្ញុំដឹងសំណាងឲ្យអត់ទៅទាំងកូនចេញទៅក្រៅពេញមួយថ្ងៃគឺដើម្បីគុំនឹងឯងបិទជាលេងអប្រយោជន៍រឹតតែប្រេះផ្ដាស់ហើយបងខ្ញុំមិនមែនលេងសើចទេខ្ញុំចំណាយចិត្តគំនិតជាច្រើនដើម្បីធ្វើជូនធានលីបងតើបងលឺហើយកូមនេះគឺធ្វើឲ្យធានលីបានន័យថារឿងនេះកើតឡើងដោយសារវានាងពិតជារឿងច្រើនមែនណែម៉ែនៅសុខសុខមានកថាឲ្យប្រពន្ធខ្ញុំគឺមកពីបងនឹងបងបងកំប្រាប់អូនថាដល់ពេលនេះហើយបងមិនដឹងថាខ្លួនឯងធ្វើអីខុសបងធ្វើអីខុសមើលច្បាស់ទៅវិបុលតើទឹកអស់បងក៏ដឹងថាទឹកអស់ដែរថ្ងៃនេះពុកប្រាប់ដាំបងឲ្យយកសូត្រមកដាក់ក្នុងឃ្លាំងទំនិញបងក៏អាចទុកថាមានអីកើតឡើងដែរចិត្តរបស់បងគិតតែពីធ្វើការផ្សេងអញ្ចឹងបងសារភាពថាបងគិតតែពីលេងគ្នាចិត្តខ្លាំងធ្វើការហើយល្មមល្មមបានហើយធានលិខម៉ែជាម៉ែវាមិនតន់ថាអីឲ្យវាផងនាងមានសិទ្ធអីថាឲ្យវាហាខ្ញុំជាប្រពន្ធប្តីធ្វើខុសថាឲ្យពីពីម៉ាត់ទៅមិនបានដែរអាយ៉ាម៉ៅឈុនណាម៉ៅឈុនលើកនេះចៅពិតជាខុសមែននិយាយក៏មិនអាចជួយចៅបានដែរណាសូមទោសបងខ្ញុំគិតតែពីធ្វើការផ្សេងខ្ញុំប្រហែលពេកទៅភ្លេចសម្ដីបងស្មានតែសុំទោសមួយម៉ាត់គឺបានហើយដឹងតែសូត្រទាំងនេះសាំហើយគឺប្រើលែងបានគឺដូចសម្រាមអញ្ចឹងពេលនេះតែទឹកទៅហើយបងចង់យ៉ាងម៉េចយ៉ាងច្រើនទិញទៀតបំណោះម្ចាស់ក្សត្រីថាទិញគឺទិញបានហើយសូត្រនេះយើងកក់តាំងពី3ខែមុន
អើយកក់3ខែចាំ3ខែចាំយូរយ៉ាងនេះកូនក៏កើតចេញមកដែរហើយខ្ញុំឲ្យតម្លៃមួយធ្វេជា3ខ្ញុំមិនជឿថាមានប្រាក់ទិញមិនបានសូវល្អនោះទេការរកស៊ីមិនមែនមានប្រាក់អស់ចាស់នោះទេត្រូវតែគោរពពាក្យសន្យាសូត្រទាំងនេះទោះជាកក់ទាន់ក៏មិនប៉ះឲ្យគេទាន់ដែរពេលនេះប៉ះអាផ្សេងមិនបានទិញទៀតក៏មិនបានតើបងចង់យ៉ាងម៉េចហានេះយូរយ៉ាងណាក៏អូនមិនយល់ដែរបងនៅមានពាក្យអីនិយាយទៀតអាយ៉ាម៉ៅឈុនកូនក៏អញ្ចឹងដែរបើចង់បានគុំឲ្យគេទៅទិញទៅនេះស្អីហ្នឹងចាំបាច់សួរដែរម្ចាស់ស្ត្រីប្រកាសជាម៉ៅឈុននឹងធានលីហើយខ្ញុំចង់លងចិត្តប្រពន្ធខ្ញុំតែលងចិត្តប្រពន្ធបានធ្វើឲ្យប្រកខឹងហើយធានលីអេម៉ៅឈុនធានលីម៉ៅឈុនអេអ្នកទាំងអស់គ្នានិយាយមកនេះអាកប្បកិរិយាស្អីដែរហាណ៎ហើយចោពាក្យចាស់ថាស្រឡាញ់រឹតតែខ្លាំងពេលនេះរឹតតែតឹងលើនេះអ្នកបងព្រោះតែគុំនេះថាឲ្យលោកប្រុសជាច្រើនយ៉ាងនេះបញ្ជាក់ថាគាត់នៅស្រឡាញ់លោកប្រុសមែនទេប៉ុន្តែអញ្ចឹងនេះថាខ្ញុំនឹងគ្មានរឹកពីជាប្រុសទេបើអញ្ចឹងអ្នកបងពិតជាទៀងត្រង់មែនហើយណែពេលនេះការសំខាន់គឺរកមជ្ឈបាយដោះស្រាយយ៉ាងម៉េចជួយដំណើរទៀតឯងប្រកាសជាមិនមែនហើយក្រោយឡាសិនមកបានអ្នកបងសាញថាលោកប្រុសគ្មានរឹកពីជាប្រុសមិនក៏មិនប្រាល្បែងផ្ដល់ឱកាសឲ្យខ្លួនឯងបង្ហាញភាពហំហួនទៅយ៉ាងម៉េចហ្នឹងពឹងទ្រូងនេះជាជំហានទី1ជំហានទី2ពួកខ្ញុំមានល្បិចហើយនេះដំបងមកឆោតអ្នកបងមុនបើតែជាស្ដាញ់មែនតាមចរិតអ្នកបងប្រកាសជាស្នេហាយុត្តិធម៌ដល់ដេញតាមចាប់មិនជប់ទេពេលនោះពួកខ្ញុំនឹងប្រាល្បិចចេះទឹកអ្នកបងប្រកាសជាជាប់ទាំងបន្តមកទៀតពួកយើងក៏បោះសំណាញ់តែម្ដងទេដល់ពេលនោះសាច់ឥឡូវជ្រុញទៅហើយជួយផងអ្នកប្រុសដើរទួជាអ្នកខ្លាហានទុបសិនពួកឯងតែពីរនាក់ហ៊ានធ្វើបាបត្រីកណ្ដាលខែត្រង់ផងហ៎ថាបន្តមកពួកខ្ញុំតែពីរនាក់ដើរទួចៅព្រៀនក៏យកដំងវាយលោកប្រុសដល់ពេលនោះដល់បងប្រាវិជ័យគុណកំពេចកំប៉ុកបាយពួកខ្ញុំពួកខ្ញុំចេះសហការជាមួយលោកប្រុសហើយអញ្ចឹងពួកខ្ញុំតែពីរក៏រត់ពេលនោះអ្នកបងឃើញលោកប្រុសខ្លាហានយ៉ាងនេះក្រៅពីកោសសាមិនសមថាមិនប្រកល់បេះដូងទៅឲ្យលោកប្រុសនោះលោកប្តីកំរើកកំរើកកំរើកជាប្រើជាប្រើជួយផងមិនគិតតែជាអញ្ចឹងកាប៉ិតអ្នកបងអោះចាណាអោះចាជាងនេះក៏បានដែរចង់សាកមើលទី